ចាសសូមជម្រាបសួរសូមស្វាគមន៍មកកាន់ Channel ATVK សៀកនេះខ្ញុំព្រមទាំងគ្រូសាស្ត្រទុយរបស់នាងខ្ញុំបានឈៀងចូលលេងនៅប្រាសាទព្រះគោទៀតតើបើយើងធ្វើដំណើរពីភ្នំពេញមកដល់ម្ដុំគេលក់មាន់អាំងប្រាសាទបាគងផ្លូវចូលនៅខាងឆ្វេងដៃបើយើងមកពីភ្នំពេញសម្រាប់ពួកខ្ញុំឧស្សាហ៍មកលេងខាត់សំរៀបដែរប៉ុន្តែនេះជាលើកទី1ហើយដែលបានមកចូលលេងនៅប្រាសាទព្រះគោនេះឃើញថាដូចរៀងស្ងាត់មិនសូវមានភ្ញៀវទេសចរមានដែរតែមានមួយហើយនិយាយពីកូនកូននាងខ្ញុំដល់ឃើញអញ្ចឹងសប្បាយរត់លេងមែនតែនហើយនាងខ្ញុំគឺមានអារម្មណ៍ថាប្លែកភ្នែកព្រោះយើងមកកន្លែងនេះជាលើកទី1ប្លែកភ្នែកមែនតែនហើយពេលដែលខ្ញុំទៅនេះគឺជារដូវវស្សាអញ្ចឹងឃើញថាទេសភាពវាលស្មៅអីហ្នឹងគឺបៃតងព្រៃឈើស្លឹកឈើពណ៌បៃតងប៉ុន្តែរៀងហប់ខ្ចាន់តិចតែសម្រាប់ខ្ញុំគឺថានៅក្នុងខែនេះការថតរូបក៏ដូចជាវីដេអូឃើញសភាពស្អាតមែនតើប្រាសាទជាមួយនឹងរុក្ខជាតិជុំវិញប្រាសាទហ្នឹងឃើញថាវាស្មៅពណ៌បៃតងឯស្លឹកឈើវិញក៏បៃតងខ្ចីចាស់អីល្អមើលមែនតែនវាមើលទៅអត់ក្រៀមក្រោះដូចខែប្រាំងអញ្ចឹងណាបងប្អូនអញ្ចឹងមានខ្ញុំមុននឹងត្រឡប់ទៅវិញក៏នាំគ្នាថតរូបទុកជាអនុស្សាវរីយ៍4-10អង្គ